ចឹងយើងល្ងាចនេះចូលបន្តការសិក្សាបប្រតិបត្តិហើយសូមសម្ងាត់ទាំងអស់គ្នាដោយអ្វីដែលយើងបានរក្សាកន្លងមក5ថ្ងៃទៅហើយហើយថ្ងៃនេះយើងទី6ស្អែកទី7នៃការឆ្លងចឹងថ្ងៃនេះយើង5កើតខែអាសាឍឆ្នាំបូកអត្តសកពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី9កក្កដា2016អញ្ចឹងរាត្រីថ្ងៃសៅរ៍នេះជាពេលវេលាដែលយើងបន្តពីរសៀលមកហើយដោយពីរសៀលយើងបកធរហើយក៏នៅមានកិច្ចបប្រតិបត្តិបន្ថែមខ្លះៗដែលត្រូវពន្យល់ហើយថ្ងៃមិញយើងអស់ពេលអស់ម៉ោងអញ្ចឹងល្ងាចនេះចង់បន្តបកស្រាយបញ្ហាចម្ងល់ក៏ដូចជាកិច្ចបប្រតិបត្តិដែលបកណ្ណាក៏ដូចជាសិលវន្តសិលវតីដែលបានបប្រតិបត្តិទៅជួបឬក៏យើងហៅថាពលត្រូវនៅសភាវៈណាពលត្រូវសភាវៈណាភ្លើងដាច់អីទេគេចាក់ប្រេងនេះមកវិញលើហើយអុយស្ងប់ស្ងាត់ចុះអញ្ចឹងនៅកិច្ចបប្រតិបត្តិនេះគឺធម៌នេះជាសន្តតិកោធម៌ជាធម៌ដែលយើងដឹងពិតឃើញពិតអញ្ចឹងអ្នកដែលចម្រើនបានដឹងបានជួបអ្នកអត់ចម្រើនបើត្រឹមតែឮក៏នៅតែមិនពលត្រូវនៅតែមិនដឹងសភាវៈធម៌ហ្នឹងវាកើតយ៉ាងណាអញ្ចឹងធម៌ហ្នឹងគឺទាមទារសភាវៈពិតហើយសភាវៈពិតត្រូវការអ្នកធ្វើពិតដែរណែអញ្ចឹងបន័យថាអ្នកមិនធ្វើមិនជួបមិនពលត្រូវឯងដោយបកណ្ណាគ្រប់ព្រះអង្គហើយលោកយាយលោកតាទាំងអពីដើមឡើយមិនបានយល់អំពីកិច្ចបប្រតិបត្តិសមាធិហ្នឹងទេมันបានដឹងมันបានយល់ហើយมันស្គាល់ថាអ្វីជាដង្ហើមចេញចូលផងណាពេលខ្លះគិតថាងាយស្រួលទៅទៀតណាណាអីគេទៅអង្គុយខ្យល់ចេញចូលអីគ្រាន់តែខ្យល់ទៅអង្គុយដែរណាពេលខ្លះនិយាយធូរអញ្ចឹងទៅអញ្ចឹងហើយពេលខ្លះទៅទៀតចម្រើនទៅឃើញកសិនឬឃើញអសពអាការៈ32អ្នកអំពលត្រូវគេថាយើងដូចរវើរវាយទៅវិញទៅទៀតណាពេលខ្លះយើងចម្រើនទៅឃើញពលឺកសិនឃើញអីចឹងទៅអ្នកខ្លះដែលគេមិនបានពលត្រូវសភាវៈធម៌គេថាយើងរវើរវាយណាគេថាអញ្ចឹងព្រោះធ្លាប់ឮហើយហើយអ្នកថាហ្នឹងមានអ្នកល្ងងអីតែអ្នករៀនចេះពពីច្រើនអញ្ចឹងបើថាធម៌នេះវាត្រូវការអ្នកដឹងពិតឃើញពិតអញ្ចឹងបើថាមិនដឹងមិនកើតគឺមិនជឿហើយមិនយល់ណាដូចបកណ្ណាគ្រប់ព្រះអង្គដែលចម្រើនជួបសុខវេទនាខ្លះទុក្ខវេទនាខ្លះណាហើយទុក្ខវេទនាហ្នឹងគឺពិតទេពីមុនគាត់រៀនទុក្ខគាត់តែឮពាក្យថាទុក្ខឮពាក្យថាវេទនាប៉ិនមិនដឹងថាទុក្ខហ្នឹងវាយ៉ាងម៉េចវេទនាយ៉ាងម៉េចឥឡូវពងវេទនាខ្លាំងឥឡូវកងកាធរវេទនាហើយធរនឹងចេះជាងគេទៀត
ចាំផ្លេចទៀតម្នាក់ម្នាក់ណែវេទនាយ៉ាងណាយ៉ាងណាចាក់សោកសៀតអីពិបាកយ៉ាងណាហ្នឹងគឺដឹងទាំងអស់ចាំទាំងអស់ស្គាល់ចុះបើយើងមិនបដិបត្តិត្រឹមតែលើទ្រឹស្ដីវេទនាយើងដឹងថាវេទនាហ្នឹងវាមានរបៀបយ៉ាងម៉េចអត់អត់ទេចុះដល់យើងបដិបត្តិឃើញវេទនាហ្នឹងវាមានសភាពបែបណាខ្លះឃើញហ៎ណែអានេះហៅថាមុចដល់ពលត្រូវមុចដល់ពលត្រូវអាអញ្ចឹងយើងបានពលត្រូវគ្រប់គ្នាធរហ្នឹងណាក៏ជួបដែរហើយច្បាស់ទៀតចាំមិនភ្លេចទេចាក់ត្រង់នេះឈឺត្រង់នោះពិបាកក្តៅផងតឹងណែនផងវាសោកសៀតផងវាកត្រាក់ដៃកត្រាក់ជើងផងវាយោកផងវាទាញផងណែជួនកាលទៅវាតឹងវាណែនជួនកាលដូចជាខ្យល់គួចផងជួនកាលរឹងអស់ហើយសពកាយមកលើកដៃលើកជើងមិនរួចណ៎នេះបើយើងមិនបានបដិបត្តិសួរថាយើងបានស្គាល់សភាវៈធម៌ហ្នឹងទេប្រកាសជាមិនស្គាល់ហើយឥឡូវនេះលោកយាយលោកតាសើបានស្គាល់ហ่ะបើទោះបីយើងមិនទាន់បានទំលុះនៅមគ្គនិងផលក្នុងបច្ចុប្បន្នជាតិនេះក៏ពិតមែនប៉ុន្តែក៏ផ្លូវបដិបត្តិដែលយើងបានចម្រើននេះគឺជាផ្លូវត្រង់ត្រូវជាបរមត្ថពិតណាជាបរមត្ថនឹងបរមត្ថពិតហើយមិនមែនបរមត្ថទ្រឹស្ដីអានេះបរមត្ថពិតបរមត្ថជាក់ស្ដែងចិត្តចេតសិករូបនៅក្នុងនឹងអស់ហើយការចម្រើនប្រកបដោយចិត្តមិនអញ្ចឹងប្រកបដោយចេតសិកស្អីជាចេតសិកបើយើងនិយាយត្រឹមតែសតិមួយហ្នឹងយើងស្គាល់ថាសតិហ្នឹងជាតួចេតសិកបាត់ហើយសតិនិងចិត្តការព្រមគ្នារលត់ទៅជាមួយគ្នាអញ្ចឹងមិនថាអ្វីទៅជាចេតសិកចេតសិកធម្មជាតិការព្រមជាមួយនឹងចិត្តការរួមជាមួយនឹងចិត្តរលត់ទៅជាមួយនឹងចិត្តអញ្ចឹងបានសតិរលឹកចិត្តដឹងដល់សតិរលត់ចិត្តក៏រលត់ទៅដែរអញ្ចឹងហើយអ្វីដែលយើងកំពុងតែចម្រើននោះវាសុទ្ធតែជាសភាវៈពិតអញ្ចឹងមិនថាធម៌នេះដល់តែបដិបត្តិផ្ទាល់ទើបពលត្រូវទើបដឹងបានអញ្ចឹងអ្នកមិនបានបដិបត្តិមិនពាល់ត្រូវនិយាយទៅគេមិនយល់គេមិនយល់ពេលខ្លះនិយាយប្រាប់គេទៅគេមិនត្រឹមតែមិនយល់គេថាយើងដូចរវើរវាយជ្រុលណែអាហ្នឹងគេថាយើងទៅអញ្ចឹងអញ្ចឹងហើយអ្វីដែលយើងបានឃើញពិតដឹងពិតនេះវាជាលក្ខណៈមួយជាកិច្ចបដិបត្តិនៅក្នុងព្រះពុទ្ធសាសនាដែលព្រះពុទ្ធជាអង្គម្ចាស់ព្រះអង្គលោកបានសម្ដែងជាកិច្ចជាប្លង់ជាផ្លូវសម្រាប់អប់រំទូលមានចិត្តរបស់យើងដើម្បីកម្ចាត់បង់នៅសេចក្តីទុក្ខទុក្ខណាអញ្ចឹងអ្វីដែលយើងកំពុងតែចម្រើនកំពុងតែបដិបត្តិនេះទូលមានចិត្តខ្លួនយើងចម្រើនចិត្តខ្លួនយើងគឺជាការកម្ចាត់បង់នៅកិលេសមានសង្តិកិលេសបរិយត្តានកិលេសកិលេសក្រោតក្រៀតកិលេសតឹងណែនប្រកបគេហៅថាដោយរាគៈដោយទោសៈមោហៈដែលវិចាក់ស្រេះនៅក្នុងខន្ធសន្តានរបស់យើងម្នាក់ម្នាក់វាជាសឹកសត្រូវរបស់យើងអញ្ចឹងទុក្ខវេទនាឃើញថាបកអណាអង្គខ្លះលោកយាយខ្លះលោកតាខ្លះក៏បានព្យាយាមកំចាត់បងរួចហើយ
បានឈ្នះហើយនេះខំប្រឹងណាដូចប្រកាសណាអង្គខ្លះថាវេទនាចង់ស្លាប់ហើយប៉ុន្តែការព្យាយាមការស្ដាប់អ្វីដែលគ្រូណែនាំហើយព្យាយាមធ្វើអ្វីដែលតាមគ្រូប្រាប់ទីបំផុតលទ្ធផលយើងទទួលបានអាហ្នឹងឯងហៅយោនិសោមនសិការៈមានឧបាយប្រាជ្ញាស្ដាប់នៅអាវាទរបស់គ្រូណែនាំយកទៅចម្រើនយកទៅធ្វើតាមកោតណាគ្រូឲ្យព្យាយាមខំប្រឹងព្យាយាមតាមអ្វីដែលគ្រូប្រាប់កោតបើយើងមិនស្ដាប់តាមអ្វីដែលគ្រូប្រាប់ស្ដាប់ហើយហើយចោលមិនធ្វើតាមមិនព្យាយាមតាមអ្វីដែលគ្រូប្រាប់ស្ដាប់ចោលដូចជាអត់ដដែលអញ្ចឹងធរនឹងកោតអត់កោតអញ្ចឹងការឈ្នះឈ្នះខ្លួនយើងនេះមិនមែនឈ្នះធម្មតាទេឈ្នះចិត្តបាបឈ្នះអកុសលរបស់ខ្លួនឯងនេះមិនមែនត្រឹមតែឈ្នះបច្ចុប្បន្ននេះឈ្នះដល់ប្រៈលោកឈ្នះអបាយភូមិនេះឈ្នះចិត្តបាបខ្លួនយើងគឺឈ្នះឈ្នះអបាយភូមិហើយមិនតកាទីទុគតិទេមិនតកាន់ទីទុគតិទេគឺរមែងតាំងមាំជាប់នៅក្នុងចិត្តទេប្រសិទ្ធិសុគតិបានិកាំងខាចិត្តស្អាតចិត្តបរិសុទ្ធកើតឡើងអញ្ចឹងឈ្នះខ្លួនយើងនេះបើយើងព្យាយាមត្រឹមតែវេទនាហ្នឹងយើងព្យាយាមលះវាព្យាយាមកម្ចាត់បងវារលឹកខ្យល់ឲ្យជាប់ទៅយកចិត្តជំនះលើវាឲ្យបានទៅណាឈ្នះត្រឹមតែប៉ុណ្ណឹងទៅឈ្មោះថាយើងជំនះឆ្លងផុតគេថាដើរឆ្លងផុតអន្លង់អបាយភូមិហើយដើរទៅរកឋានសួគ៌ដើរទៅរកផ្លូវគឺព្រះនិព្វានបានណាជាឈ្នន់បានថាយើងមានចន្ទល់ជាគ្រឿងអាងមានចដាមានផ្លូវសម្រាប់ដើរហើយថាមិនយកឈ្នះទេអត់ទេអត្តនីរេចិត្តហ្នឹងចាំបើនៅរស់នៅកម្លាំងប្រឹងប៉ុណ្ណឹងហើយយើងមិនប្រឹងឲ្យកើតចុះតម្រាំតន់តិចទៀតពេលណាប្រឹងកើតចាំដេកកទេលប្រឹងមិនកើតបើឡាយតែបដោយចិត្តរៀងមាយបដោយចិត្តណែតដងបដោយចិត្តឲ្យអកុសលនឹងរួមរិតចុះបដេកទេលចាំថ្ងៃស្លាប់មិនទៀងនឹងទៅនរកប្រាតសុរកាយទេរឆានហើយនេះគួរភ័យខ្លួនព្រោះព្រះសម្ដែងឯតាថាចិត្តទេសង្កលតេទុគតេបាតិកង្ខាសម័យណាចិត្តមិនស្អាតចិត្តមិនបរិសុទ្ធស្លាប់ទៅទៀងនឹងទៅអបាយភូមិនេះលោកថាច្បាស់ហើយតាហើយចាំបើយើងឥឡូវនេះយើងមិនខំយើងបន្ទន់តាមតកលេសអូសទាញមិនប្រឹងប្រែងចាប់ហើយចាំថ្ងៃណាបានអប់រំបានហើយឲ្យវាស្ងប់ខ្លួនវាអត់ផ្លូវទេកលេសអកុសលមានតែរួមរិតយើងកាន់តែខ្លាំងអញ្ចឹងបានថាឥឡូវនេះព្យាយាមទៅសល់តែវេទនាបន្តិចបន្តួចប៉ុណ្ណឹងប្រឹងទៅហើយត្រូវជឿត្រូវឲ្យសុបណាដូចលោកយាយមួយខាងតកៅណោះគាត់អញ្ជើញមកម្នាក់ឯងតាំងពីថ្ងៃដំបូងមកដល់ឥឡូវគាត់ដាក់ចិត្តដាក់អារម្មណ៍ខំប្រឹងព្យាយាមធ្វើតាមគ្រូណែនាំឥឡូវឃើញបានផត់ខ្យល់តឹងខ្យល់ណែនអង្គុយបាន2-3ម៉ោងអង្គុយបានកើតបៃតិអង្គុយបានកើតសុខខៈឥឡូវមានប៉ាមកជារីករាយចិត្តអង្គុយត្រេកអរមានតែការសប្បាយក្នុងការអង្គុយនេះមានតែចង់អង្គុយនេះកាលមិនតាន់កើតធោះអារម្មណ៍វាច្បោកច្បល់អត់ចង់អង្គុយទេវារាយមាយផងវាតឹងវាណែនវេទនាគ្រប់សង្កត់ផងឥឡូវរួចឃើញទេសួរថាបានមកពីណាថាបានមកពីការព្យាយាម
ការប្រឹងប្រែងការរលឹកការរសារបស់ខ្លួនយើងម្នាក់ម្នាក់និស័យយើងវាមិនដូចគ្នាប៉ុន្តែធ្វើម៉េចឲ្យមានការព្យាយាមនឹងឲ្យវាច្រើនដូចគ្នាអញ្ចឹងលទ្ធផលក៏សម្រេចដូចគ្នាដែរទោះបីធွာយើងកើតផ្លែកផ្លែកគ្នាក៏ពិតមែនប៉ុន្តែផ្លូវយើងត្រង់ទៅតែមួយចាឥឡូវយើងខំចោលទី1កើតហើយចោលទី2ដឹងហើយចោះនៅទៅតែទី3នឹងមិនតិចប៉ុណ្ណឹងបើយើងកើតហើយយើងកុំដាក់យើងចម្រើនវាឲ្យផុតទៅវាផុតទៅពីហ្នឹងទៅស្ងប់បាត់ទៅហើយនៅតែតិចប៉ុណ្ណឹងហើយយើងនៅតែទៅមកឈឺទៅមកឈឺឈឺដាក់ដាក់ឈឺវានៅតែឈឺហ្នឹងមានតើណារួចអត់ទេតែដល់ចាំវានៅតែឈឺនៅតែចុកនៅតែតឹងនៅតែណែនដូចជំរាបជូនអញ្ចឹងអារឿងចុករឿងតឹងរឿងណែនហ្នឹងវាអត់មានរឿងដែលយើងត្រូវគិតទេរឿងត្រូវលះអត់មិនមែនរឿងត្រូវគិតទេគឺរឿងត្រូវលះអារម្មណ៍ត្រូវលះខ្យល់ក្រៅកាយមិនត្រូវតោងយកមកជាអារម្មណ៍ទេដូចជំរាបជូនណាតោងយកនៅខ្យល់ខាងក្នុងកាយដង្ហើមចេញចូលប្រឡែងកាយតោងចោលខាងក្នុងកាយកាយខាងក្រៅលះបង់ចោលកាយខាងក្រៅលះបង់ចោលអត់មានតោងយកមកជាគំនិតយកមកជាអារម្មណ៍ផ្នែកណាក៏ដាក់ចិត្តទៅរកតាវេទនាអញ្ចឹងវេទនាហ្នឹងវានៅតែកើតវានៅតែចម្រើនការដាក់ចិត្តដាក់អារម្មណ៍សោយវេទនាជាហេតុបានទុក្ខវេទនាជាផលអាហ្នឹងមកពីអីហេតុគឺការដែលយើងចម្រើននៅទុក្ខវេទនាមិនដែលថាចិត្តយើងវាសន្សំទុក្ខវេទនាបរិកម្មឈឺបរិកម្មចុកអញ្ចឹងបានផលមកគឺចុកហ្នឹងឯងអញ្ចឹងយើងត្រូវលះនៅពេលណាដែលផុតទៅបន្តិចហ្នឹងទៅកើតមកដោយលោកយាយដែលស្លាប់បដិបត្តិបានឃើញសភាវៈពិតនៅពេលដែលខ្យល់តឹងណែនវារលត់វាស្ងប់ទៅមានអីបាននៅតែជាក់ស្រួលណាខ្លះទៅមកស្ងប់វាថាដូចភ្នែកបន្ទោលណាគ្រាន់តែខ្យល់ស្ងប់បន្តិចបន្តិចបានតែជាក់ភីភីមកក៏ទទួលអារម្មណ៍ថាដូចជាសក់ស្រួលណាចុះយើងបានគិតទៀតចុះបើយើងព្យាយាមវាស្ងប់អស់ទៅទៀតទៅតាសេចក្តីសុខវាច្រើនប៉ុណ្ណាទៅអញ្ចឹងអាត្មាច្រើនតែប្រៀបថាអ្នកដែលបានកើតអ្នកដែលបានកើតហើយដល់តែសុខខកើតឡើងប៉ាមកជាបៃតេណោះនេះអង្គធនវាកើតបើពោលតាមលំដាប់កើតប៉ាមកជាកើតបៃតេកើតបសុធិកើតសុខខកើតសមាធិកើតឡើងដល់តែសុខៈកើតឡើងតិចកាយស្រួលចិត្តឆ្អែតកាយឆ្អែតចិត្តដល់អំណាចនៃបិតិអង្គុយជាសុខអង្គុយជាស្រួលមានអារម្មណ៍សប្បាយរីករាយហើយហាក់ដូចជាសេចក្តីសុខនោះខ្លួនឯងមិនធ្លាប់បានដឹងមិនធ្លាប់បានស្គាល់ពីមុនមកដល់តែវាសុខសុខយ៉ាងក្រៃលែងសុខជាងមានមាសពេជ្រទ្រព្យសម្បត្តិដតីខាងក្រៅទៅទៀតសុខផ្លូវចិត្តនេះរោគសុខដតីណាមកប្រៀបស្មើមិនបានទេនេះដល់តែចម្បាតដល់កន្លែងហ្នឹងបានសរសើរថាណោធរនេះសុខល្អណាស់ស្ងប់ល្អណាស់ធ្វើឲ្យកាយស្ងប់ចិត្តស្ងប់រកវត្ថុដតីណាឲ្យប្រៀបឲ្យមានតម្លៃស្មើនឹងពធនឹងគ្មានទេណែពធហ្នឹងបានប្រពុតលោកសំដែងថាធម្មោឱសថោហ្នឹងពធជាឱសថសម្រាប់ជាបាលរោគរាគៈទោសៈមោហៈកាលណាដែលជាបាលវាត្រមចុះទៅវាបាននៅសេចក្តីសុខហើយសេចក្តីសុខនេះវាអត់មានដាក់លក់នៅទីផ្សារទេ
អត់មានតដៅរត់ទិញនៅនឹងទីផ្សារតថ្លៃនៅទិសណាទេអត់ទេធម៌ហ្នឹងវានៅនឹងការព្យាយាមនឹងការប្រឹងប្រែងប្រតិបត្តិរបស់យើងធម៌នេះគឺនៅនឹងការបដិបត្តិខ្លួនយើងនឹងឯងធម៌ហ្នឹងគឺយើងមិនដឹងមិនយល់យើងមកស្វែងរកគ្រូអាចារ្យដើម្បីបង្ហាត់បង្ហាញឲ្យយល់ឲ្យដឹងហើយប្រឹងព្យាយាមប្រតិបត្តិខ្លួនយើងឲ្យកើតណាព្យាយាមបដិបត្តិខ្លួនយើងឲ្យកើតមានអ្នកណាកើតអត់យាយគ្រប់គ្នាបកធម៌តាំងពីព្រឹកដល់ល្ងាចមិញមើលអ្នកណាកើតធម៌ជំនួសយើងអត់ទេអ្នកណាខំប៉ុណ្ណាកើតប៉ុណ្ណឹងណាធ្វើលេងលេងកើតលេងលេងធ្វើមែនតើកើតមែនតើមិនចឹងគប់តែគ្នាមានអ្នកណាកើតជំនួសយើងគ្រូជាអភិយលឲ្យប្រាប់ឲ្យវិធីសាស្ត្រព្រឹកល្ងាចព្រឹកប៉ុន្តែយើងមិនព្យាយាមធ្វើតាមគ្រូមិនកើតអោក្លៀនបាយដាំចិនហើយបើមហូបថ្មីចែកផ្លូវមានហើយគ្រូប្រាប់អស់ហើយបើមិនដាំមិនបដិបត្តិទៅមិនកើតវាអត់ទៅគ្នាអញ្ចឹងកិច្ចបដិបត្តិនោះដូចអាត្មានិយាយអញ្ចឹងសាសភាវៈធម៌ពិតដឹងពិតឃើញពិតដល់តែយើងប្រតិបត្តិខ្លួនយើងបានមានអ្នកណាមកបដិបត្តិឃើញជំនួសយើងអត់ទេអញ្ចឹងខ្លួនយើងបដិបត្តិកើតខ្លួនឯងតើយើងលះកាយនឹងចោលទៅយើងកុំគិតកុំខ្វល់បានថាកាយវាផ្ដាច់អញ្ចឹងបានកាយសង្ខារនេះដែលរងាប់ទៅនឹងគឺបានថារងាប់នៅខ្យល់អសសៈបសសៈខ្យល់ក្រោតគ្រៀតទាំងអស់ស្ងប់រងាប់ទៅរងាប់នៅចិត្តសង្ខារវេទនានិងសញ្ញារងាប់ទៅបានសេចក្តីសុខណាកើតឡើងទុក្ខវេទនាក៏វាគ្របសង្កត់បានលេងកើតទៀតដល់ពេលយើងចម្រើនភ្នែនក្រោយនៅពេលណាដែលយើងផុតហើយលេងកើតអញ្ចឹងបាននិយាយសួរថាធ្វើម៉េចទៅឲ្យអស់វេទនាណាហ្នឹងប្រាប់ពីថ្ងៃមិញម្សាហើយចង់ឲ្យអស់វេទនាគឺមានតែការព្យាយាមចម្រើនព្យាយាមរលឹកព្យាយាមកម្ចាត់បង់នៅភាពរងាយចម្រើនធ្វើឲ្យស្ងប់អនុលោមបដិលោមរហូតធ្វើនៅកាយសង្ខារនឹងឲ្យវាស្ងប់រងាប់ណែចម្រើនរហូតដល់ខ្យល់នឹងវាអស់ទៅណែដូចលោកយាយខ្លះដល់កន្លែងហ្នឹងចម្រើនទៅសោះតែអស់អាលីអត់ទេអត់មានខ្យល់អីក្នុងខ្លួននៅសល់ខ្យល់ទឹកណែដល់ពេលហ្នឹងសោះវេទនាបាត់អស់ឃើញទេអានេះឈ្មោះថារងាប់នៅកាយសង្ខារខ្លះរងាប់កាយសង្ខារដូចយាយខ្លះកំពុងតែជួបរងាប់មកណៈណែកាយសង្ខារណែកាយនឹងបើយើងពោលទៅតាមទฤษฎីនៃអភិធម្មថាចែកជា3ចំណែកណាកាយខាងលើកាយកណ្ដាលកាយខាងក្រោមកាយខាងលើឈ្មោះថាឧបណាឧបរិមកាយណាលោករាប់ពីកឡើងទៅក្បាលខាងលើឲ្យឈ្មោះថាឧបរិមកាយកាយខាងលើមជ្ឈមកាយឬក៏ហៅថាមជ្ឈមកាយកាយកណ្ដាលរាប់ពីកដល់ផ្ចិតណាអូកាយខាងក្រោមរាប់ពីផ្ចិតដល់ចុងជើងឲ្យឈ្មោះថាហេធមកាយហេធមកាយណាកាយខាងក្រោមពីផ្ចិតដល់ចុងជើងអញ្ចឹងអ្នកដែលបដិបត្តិដូចបកធម៌ពីថ្ងៃមិញនេះដោយសារតែអស់មកនោះมันបានបរិយាយអញ្ចឹងតភាកល្ងាចនេះបន្តអញ្ចឹងរងាប់បន្ត
ឃើញទេលោកយាយខ្លះរងាប់កាយសង្ខារពីលើមកខ្លះរងាប់កាយសង្ខារពីក្រោមដេញទៅវិញណាអញ្ចឹងបានឃើញបកធលយាយខ្លះដូចជាបាត់ជើងបាត់មកកណាត់ក្រោមណាពីមកចកេះទៅក្រោមដូចអត់មានឃើញអីសោះអត់ដូចតទេស្អាតដូចអត់មានដឹងជើងណាដូចបាត់ជើងអស់ណែអាហ្នឹងហើយគេហៅថារងាប់កាយក្រោមដល់តាន់ណាកាយខាងក្រោមនេះរងាប់អោយាយខ្លះទៀតចម្រើនចម្រើនទៅស្ាប់តែខ្យល់ហ្នឹងរលត់អស់មកបែកទៅទៀតទៅស្ាប់តែឃើញបាត់អស់លីងវាទឹមកមកក្រោមឃើញតែក្បាលសល់តែក្បាលទៅទេអាហ្នឹងរងាប់កាយសង្ខារហ្នឹងវាចាប់តាមរងាប់ដល់មជ្ឈមកាយតែមជ្ឈមកាយកាយកណ្ដាលពីផ្ចិតឡើងទៅដល់កខ្លះទៀតអត់ទេចម្រើនចម្រើនស្ាប់ខ្យល់រលត់នៅកាយខាងលើអបរមកាយអបរមកាយហ្នឹងបានន័យថាពីកឡើងទៅក្បាលកន្លោស្ាប់បាត់ហ្មងស្ាប់រលត់ឈឹងឡើងទៅបើហើយវល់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 ជុំកៅរសាប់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 ស្ាប់ទៅដូចជាបាត់ក្បាលមកកណាត់កទៅដូចអត់មានក្បាលអាម៉េចនេះពេលខ្លះចង់ភ័យហូចលោកយាយខ្លះមិនត្រឹមតែភ័យទេដាក់ចុះមកទៀតខ្លាចស្លាប់យាយមិនខ្លាចទេមិនអង្គុយអង្គុយបាត់កទៅណាបាត់យើងខ្លាចយ៉ាងម៉េចហើយតាមពិតអត់សោះវាអត់បាត់ទៅណាតាមពិតកំពុងតែចម្រើនកាធរឲ្យកាយសង្ខារកំពុងតែរងាប់ហ៎អលោកយាយខ្លាទៀតកាយសង្ខារវាស្ងប់រងាប់ទៅដូចលោកយាយខ្លាបកធរពីថ្ងៃមិញអញ្ចឹងចាំទៅអស់ហលីដូចអត់មានឃើញដៃឃើញជើងឃើញខ្លួនប្រាណឃើញតែលហលហេវមានតែកិរិយាកំណត់ដឹងខ្យល់ល្អិតល្អិតតិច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 តឹកតឹកវាហៅថាអតិសុខមៈល្អិតយ៉ាងក្រៃលែងស្ទើរតែមិនដឹងស្ទើរតែមិនដឹងថាខ្លួនឯងមានដង្ហើមទៅទៀតណោះណាអាហ្នឹងហើយកាយសង្ខារវារងាប់បានហើយថារងាប់នៅខ្យល់អសសៈបសសៈឯងគឺនៅតឹកតឹកតិចតិចលែងមានចង្វាក់នៃខ្យល់ដង្ហើមចេញនឹងចូលហើយណាមានតែចលនាចង្វាក់នៃបេះដូងលោតឹកតឹកតិចតិចដល់ពេលហ្នឹងបានវេទនាស្ងប់អស់អង្គុយលេងវេទនាមករំខានទៀតហ่ะណាហើយលោកយាយខ្លះមិនតន់ដល់កន្លែងហ្នឹងលោកយាយខ្លះបកធោះដល់កន្លែងហ្នឹងហ่ะអោដល់កន្លែងហ្នឹងលោកយាយខ្លះថាឃើញនិមិត្តនេះឃើញនិមិត្តនោះអាហ្នឹងវាឧបនិស្ស័យរបស់យើងពេលណាគណៈចិត្តរបស់យើងបានស្ងប់ទៅជួនកាលនិស្ស័យដែលយើងមានក្នុងអសពកម្មដ្ឋាននិស្ស័យរបស់យើងដែលមាននៅក្នុងអាការៈទាំង32នេះកាយកតាសតិជួនកាលនិស័យរបស់យើងមានចំពោះកសិនដល់ពេលតែវារងាប់នៅកាយសង្ខារទៅពលឺកសិនកើតមកខៀវលឿងក្រហមសអញ្ចឹងទៅជួនកាលក៏ឃើញនៅអសពសាកសពហើមប៉ោងអញ្ចឹងទៅជួនកាលឃើញក្រងឆ្អឹងអញ្ចឹងទៅជួនកាលឃើញអាការៈ32អញ្ចឹងទៅណាអានេះវាជានិស័យហ្នឹងតាមនិស័យរៀងរៀងខ្លួនខ្លះទៅអត់ឃើញនិមិត្តអីទាំងអស់ចាប់តដល់ពេលកាយនឹងវាស្ងប់រងាប់ទៅកាយសង្ខាររលត់ទៅវាមានលក្ខណៈមួយផ្លែកមកសង្គុយអង្គុយរឹងកញឹសណែរឹងណែដូចលោកយាយខ្លះសួរអញ្ចឹងពេលខ្លះអង្គុយទៅរឹងពេលខ្លះអង្គុយទៅក្តៅក៏បាក់ទ្រាំផ្ទះអន្តែងពេលខ្លះអង្គុយទៅដូចជាទឹករលកចូលកាអង្គុយដូចត្រជាក់ពេលខ្លះអង្គុយទៅដូចមានតែខ្យល់ផើតថើយផើតថើយណែនេះសិតតែធေါ်កើតហើយកើតតែម៉េចនឹងការធាតុកម្មដ្ឋានកើតបតវ័យអបោទេជោវាយោណាបតវ័យធាតុកើតធាតុដីលក្ខណៈរឹងអង្គុយអង្គុយរឹង
រឹងទាំងអស់ខ្លះរឹងមកកណាត់ខ្លះរឹងទាំងអស់សពសាច់ខ្លះរឹងកាយមកកណាត់ណាហេថុហេថេមកកាយហេថេមកកាយកាយខាងក្រោមខ្លះរឹងមកកណាត់តែពីផ្ចិតមកជើងនឹងរឹងអស់ហើយកំរើកអត់ចង់រួចទេខ្លះទៅរឹងរឹងហ្នឹងវាឡើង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 មកដល់មជ្ឈិមកាយមជ្ឈិមកាយកាយកដាលរឹងទាំងអស់ងាកដៃក៏មិនរួចងាកខ្លួនក៏មិនរួចណាខ្លះទៀតចាប់ដើមរឹងទៅដល់អុបរមកាយអុបរមកាយខាងលើហ្នឹងគឺរឹងណែនក្បាលយកហ្មងណែនចេះចង់ផ្ទុះហ្នឹងខ្លះរឹតដូចក៏យករឹតមកអញ្ចឹងណាអាហ្នឹងគឺលក្ខណៈបត្តវិធធាតដីរឹងចម្រើនចម្រើនរឹងអញ្ចឹងមកពេលខ្លះរឹងកៀងអញ្ចឹងទៅហើយពេលខ្លះយើងភ័យមិនបាច់ភ័យមិនបាច់ព្រួយទេវាមិនធ្វើទុកអីទេនេះជាសភាវៈបិទ្ធនៃធម៌ដែលកើតឡើងអញ្ចឹងយើងមិនបាច់រវល់ទេតាមតែដង្ហើមយើងហ្នឹងទៅអូពេលហ្នឹងពេលខ្លះវាកើតនៅតែចូលធាតអង្គុយអង្គុយដូចជាចំហាយទឹករលកចុងកាអង្គុយអង្គុយតិចស្រេបចេញមកអាហ្នឹងធាតទឹកអាប៉ោធាតអោខ្លះទៀតអង្គុយអង្គុយស្អាយូរបន្តិចទៅទៀតទៅក្តៅហ្មងសាយភាយចេញពីក្នុងកាយហ្មងស្អាក្តៅក្តៅខ្លះក្តៅក្តៅយកតែមែនតែដូចភ្លើងចេញពីក្នុងកាយមកអញ្ចឹងក្តៅក្តៅតែតែអាហ្នឹងជាលក្ខណៈរបស់តេជោធាតធាតភ្លើងແລະភ្លើងមានអីជាលក្ខណៈគឺក្តៅធាតក្តៅហ្នឹងហើយជាលក្ខណៈនៃភ្លើងធាតភ្លើងក្នុងកាយរបស់យើងអខ្លះបានបកធននិយាយថាអង្គុយអង្គុយទៅដល់អត់មានឃើញទាំងអហើយពីហ្នឹងទៅវាទៅលហើយលហើយខ្យល់ទៅយកយល់ក្នុងកាយផើយផើយដូចមានតែខ្យល់ផើយឡើងផើយចុះនេះអាហ្នឹងគឺវាយកធាតកើតឡើងធាតខ្យល់អញ្ចឹងពេលណាដែលយើងបានរងាប់កាយអសង្ខារពេលខ្លះគឺកើតនៅបត្តវ័យអបោតេជោវាយោហ្នឹងគឺកើតឡើងមកអាហ្នឹងគេហៅថាធាតុកម្មដ្ឋានកម្មដ្ឋានដែលកិរិយារលឹកដឹងកើតឡើងនៅធាតុរឹងរាវក្តៅលហើយអញ្ចឹងវាកើតប្រមមកជាមួយអញ្ចឹងយើងពិនិត្យតែដង្ហើមឲ្យតែជាប់ទៅពិនិត្យមើលវាកើតក៏កើតទៅមិនបាច់ភ័យព្រួយទេហ្នឹងវាជាកម្មដ្ឋានកើតអមមកដោយប្រមជាមួយនឹងការចម្រើនអាណាបាណសតិអញ្ចឹងมันជាខុសអីទេអោខ្លះទៀតចម្រើនទៅស្រាប់តែស្ងប់អស់បាត់ឈឹងទៅចម្រើននៅកសិនឃើញកសិនមកណាខ្លះទៅມັນឃើញប៉ុន្តែបរិកម្មទៅឃើញអញ្ចឹងបានកម្មដ្ឋានខ្លះវាប្រົບដោយនិស្ស័យពេលណាដែលចម្រើនស្ងប់កាយស្ងប់ចិត្តទៅពេលខ្លះគឺចេញកំណត់មកឲ្យឃើញតែម្ដងនិស្ស័យទៅចម្រើនកម្មដ្ឋានណាមុនគឺចេញមកឲ្យឃើញមកខ្លះទៀតអត់ទេអង្គុយចម្រើនទៅស្ងប់ធម្មតាអត់មានឃើញទាំងអស់អ្នកដូចលោកយាយខ្លះថាដូចអត់មានឃើញអីទេអង្គុយយូរយូរដូចបាត់ឈឹងបាត់កាយបាត់អីអស់មានតែខ្យល់តែទេដូចអត់មានអីសោះត្រូវហើយអាហ្នឹងអាណាបាណសតិហ្នឹងគឺមានបានអីគឺចម្រើនទៅអស់ទៅសូន្យទៅណាមានត្រឹមតែខ្យល់ការរលត់អស់ទៅសូន្យទៅមិនមានអីទេណាអត់មានអីទេអាណាបាណសតិហ្នឹងនោះកុំតរឃើញអីបើចង់ឃើញអីអានឹងដល់ចម្រើនខ្យល់នឹងឲ្យថ្នឹកឲ្យស្ទាត់រងាប់កាយសង្ខារហើយចាំតរទៀតអញ្ចឹងបាននិស័យអ្នកខ្លះអង្គុយអាណាបាស្ងប់ទៅអត់មានឃើញអីទេ
ប៉ុន្តែដល់តែពេលទៅរកកម្មដ្ឋានបន្តផ្សេងទៅទៀតបានកើតនេះអាហ្នឹងវាឧបនិស្ស័យផ្សេងគ្នាណាឧបនិស្ស័យផ្សេងគ្នាអញ្ចឹងអ្នកខ្លះកើតអ្នកខ្លះមិនទាន់កើតដល់តែពេលស្វែងរកបានកើតអញ្ចឹងកម្មដ្ឋានហ្នឹងគឺវាតាមអាស្រ័យរបស់អ្នកបដិបត្តិនឹងអញ្ចឹងដែរតាមនិស្ស័យរបស់យើងម្នាក់ម្នាក់អញ្ចឹងឥឡូវនឹងសំខាន់គឺយើងចាក់គ្រឹះវឹកហាត់ចិត្តរបស់យើងឲ្យស្ទាត់ស្ទាត់ដល់អំណាចនៃសមាធិដំបូងឡើយយើងចម្រើនថិតនៅក្នុងសមាធិសវិតកសវិចារៈសមាធិសមាធិមាននៅវិតកវិចារៈចម្រើនរហូតដល់សមាធិថ្នាក់កណ្ដាលអវិតកវិចារៈសមតៈសមាធិសមាធិມັນប្រកបព្រមដោយវិតកមានតែវិចារៈណាចម្រើនរហូតតទៅទៀតដល់សមាធិនឹងវាកាន់តែចាស់ខ្លារឹងមាំតម្កល់ចិត្តបានទៅទៅជាអវិចារៈសមតៈសមាធិសមាធិដែលមិនមាននៅវិតកមិនមាននៅវិចារៈណាມັນប្រកបព្រមដោយវិតកມັນប្រកបព្រមដោយវិចារៈអញ្ចឹងគ្រាន់តែលើកភ្នែកឡើងមកអារម្មណ៍ស្ងប់និងត្រជាក់សុខស្រួលកើតឡើងតែម្ដងអត់ចាំបាច់នៅត្រេះរិះរេរកអារម្មណ៍ទេសម្រាប់យើងអារម្មណ៍នៅទន់ជ្រាយលើកភ្នែកហើយប្រមូលចិត្តប្រមូលចិត្តហើយតាមខ្យល់តាមខ្យល់ហើយរលឹករឿយរឿយទៅតំមធ្វើការត្រេះរិះធ្វើការពិចារណាក្នុងអារម្មណ៍នឹងតំមបានស្ងប់មួយម៉ោងពីរម៉ោងអញ្ចឹងទៅប៉ុន្តែដល់អ្នកដែលចម្រើនដល់អវិតកវិចារៈសមាធិសមាធិដែលមិនមានມັນប្រកបព្រមដោយវិតកនិងវិចារៈគ្រាន់តែតម្កល់ចិត្តចំពោះខ្យល់ស្ងប់យកត្បងតិចនៅជាសុខអារម្មណ៍មូលតែមួយតែម្ដងនេះចង់បានអាកលៃហ្នឹងដែរឲ្យបកកណ្ណាវិលោកតាចម្រើនខ្យល់ហ្នឹងអនុឡោមបដិឡោមហ្នឹងគ្រាន់តែដាក់ចិត្តទៅកាន់ដង្ហើមចេញនឹងចូលហ្នឹងអត់ចាំបាច់ទៅរកដង្ហើមចេញវែងចូលវែងទេគ្រាន់តែតម្កល់ចិត្តដាក់ទៅកាន់ដង្ហើមព្រប់ស្ងប់យកមកកើតបៃតិសុខៈសមាធិកើតឡើងទៅមកនេះចង់បានកន្លែងហ្នឹងឥឡូវហ្នឹងយើងអត់ទាន់បានបើមិនទាន់បានធ្វើម៉េចវឹកហាត់បន្តនេះវឹកហាត់បន្តហើយម្យ៉ាងទៀតអ្នកដែលចម្រើនបានខ្យល់ស្ងប់ហើយណាធ្លាប់ខ្យល់ហ្នឹងវាធ្លាយហើយស្ងប់ហើយពេលដែលអង្គុយកុំព្យាយាមរលឹកកុំព្យាយាមដកខ្យល់វែងអីសោះចាប់ផ្ដើមរលឹកខ្យល់ដង្ហើមប៉ុណ្ណាតាមដង្ហើមប៉ុណ្ណឹងនេះស្ដាប់បន្តណាកន្លែងហ្នឹងអាបញ្យលបន្ថែមអាណាមិនមែនឲ្យតែគ្រប់ភ្នែនលើកឡើងមកហ្នឹងគឺដឹងថាពីដកចេញវែងចូលវែងចេញវែងចូលវែងណាតែចេះតែអីហ្នឹងកុំខំសពតែចេញវែងចូលវែងព្រោះយើងមិនមែនសិស្សថ្មីទេនេះស្ដាប់បន្តណាតើកាលណាយើងទៅតោងយកចេញវែងចូលវែងបានន័យថាយើងទៅរៀនបើយើងនិយាយទៅថារៀនតាអនុវិទ្យាល័យចុះទៅរៀនថ្នាក់មត្តេយ្យណាអាហ្នឹងវាស្មើគ្នាអញ្ចឹងព្រោះមេរៀនរៀនដំបូងគេរលឹកចោលដង្ហើមចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីដឹងចុះយើងវាឆ្លងផុតអាវែងអាខ្លីវេទនាក៏ធ្លាប់ឆ្លងផុតទៅហើយវារងាប់ទៅហើយដល់តែយើងអត់បានបន្តទៅមុខទៀតស្អាប់តែយើងចង់មានឋានៈមតីទៅវិញអញ្ចឹងហ្នឹងបាទវេទនាជាឆ្ងល់ពេលខ្លះខ្លួនឯងជាឆ្ងល់ហ่ะម្នាក់ម្នាក់ហើយមិនវេទនាជាតែមកទៀតបានអីមកបើយើងខំប្រឹងទាញវាមកស្ងប់ទៅហើយយើងមិនព្រៀងមិនប្រឹងមិនព្យាយាមតាមអ្វីដែលយើងមានហើយអត់ទេយើងទៅសារដើមទៅទៀតណែ
នៅកន្លែងហ្នឹងពេលខ្លះយើងភ្លេចខ្លួនហើយពេលខ្លះជាឆ្ងល់ខ្លួនឯងទៀតឆ្ងល់ឡ្មិចស្គាល់ថាចំឥឡូវខ្យល់មិនអត់វែងដូចមុនសោះណាលើកភ្នែនឡើងសាខ្យល់ខ្លះស្មើយោខ្លះលើកភ្នែនឡើងសាខ្យល់ខ្លីយោដល់អញ្ចឹងអត់ដឹងជាឆ្ងល់ខ្លួនឯងឆ្ងល់ខ្លួនឯងហើយជាតែគិតថាចំខ្យល់វែងទៅណាទៅអង្គុយឥឡូវលែងមានខ្យល់វែងអស់ខំប្រឹងដកអត់មិនក៏អត់វែងដល់ខំប្រឹងដកយូរយូរជាឈឺលើដើមណែតាំងតាំងចេះនិយាយអញ្ចឹងអាហ្នឹងហើយយើងចម្រើនខុសបច្ចេកទេសចម្រើនត្រូវចម្រើនត្រូវក្បួនអញ្ចឹងអត់ទេណាតែកាលណានៅតែព្យាយាមទៅទាញអាខ្យល់ហ្នឹងវែងមកទៀតយើងទៅពូនវេទនាមកទៀតហើយចប់ចាប់តាំងណែនឹងមកអត់ទេលើកភ្នែនឡើងប្រមូលចិត្តតាំងស្មារតីរលឹកខ្យល់ដង្ហើមស្មាឡើងស្មាចុះប្រឡែងទៅខ្យល់ហ្នឹងវែងក៏តាមវែងទៅបើវាមិនវែងទេវាទៅខ្លីតាមដង្ហើមខ្លីហ្នឹងទៅបាទខ្លីនឹងវាមិនមានទៀតទេវាទៅល្អិតម៉ត់តាមអាល្អិតម៉ត់ហ្នឹងទៅណាតាមអាខ្យល់ល្អិតម៉ត់ហ្នឹងទៅឈប់ឈប់អង្គុយទៅតោងរកអាវែងហ្នឹងពីដើមឡើងមកទៀតអត់ទេណាតោងយកអាវែងហ្នឹងមកទៀតដដែលដដែលហ្នឹងអត់កើតទេអញ្ចឹងប្រយ័ត្នណែប្រយ័ត្នកន្លែងហ្នឹងណែបច្ចេកទេសកន្លែងហ្នឹងមួយត្រូវចាំកាលណាយើងស្ដាប់យល់យើងអស់ឆ្ងល់អស់វិជ័យកិឆាតាអញមកចាំចម្រើនពីមុនស្ងប់ហើយឥឡូវមិនក៏វេទនាមកទៀតអាហ្នឹងហើយមកពីយើងអង្គុយសន្សំវេទនាមកទៀតវេទនាទៅបាត់ស្ងប់រងប់ហើយយើងអង្គុយសពខ្យល់បង្កើនទុក្ខវេទនាទៀតញ៉ានេះជាកំហុសឆ្គងរបស់យើងណាស្ដាប់ឲ្យតន់អ្នកដែលធ្លាប់ស្ងប់ហើយជានិយាយខ្លួនឯងមិនក៏វេទនាមកទៀតអញ្ចឹងមកពីយើងនៅខំប្រឹងអង្គុយដកខ្យល់ណែដកខ្យល់សាដើមហោពីវែងមកអញ្ចឹងបានវាវេទនាហ្នឹងមកទៀតអញ្ចឹងប្រឡែងវាចោលដាក់ចិត្តដាក់អារម្មណ៍តាមដង្ហើមខ្យល់ខ្យល់មានប៉ុណាតាមប៉ុណ្ណឹងខ្លីតាមខ្លីល្អិតតាមល្អិតស្មើតាមស្មើណែស្ដាប់ឲ្យតន់ណានឹងចំណុចហ្នឹងនឹងគិតពិចារណារៀងរៀងខ្លួនពួកឃើញខ្លាំងអង្គុយទៅដករហូតឲ្យតែលើកភ្នែនឡើងមេរៀននោះចាំនោះចាំតែហ្មងណាឲ្យតែថ្មិចភ្នែកលើកជើងស្ដាំលើជើងឆ្វេងរួចហើយអាចេញវែងដឹងចូលវែងដឹងចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីដឹងស្រាប់តែនៅតែប៉ុណ្ណឹងអត់តែចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីដឹងសាធិមុខជូអាមិនមុខជូវេទនីហ៎ណាកុយសំវេទនីមកនៃតាំងតែប្របាកឈឺចុកណាស់ឲ្យចុកមកយើងខំប្រឹងដកអញ្ចឹងអត់ទេរឿងវែងរឿងខ្លីនេះគេកំណត់តអ្នករៀនដំបងថ្មីសោះទេដល់តែយើងស្ងប់ហើយកុំបញ្ជាខ្ចល់កុំខំប្រឹងតរោគដកវែងចេញវែងចូលអ្នកស្ដាប់ឲ្យតន់និយាយហើយនិយាយទៀតតិចថាមិនបានស្ដាប់ចុះនិយាយច្រើនដងតិចថាមិនបានស្ដាប់ចុះហើយចេះតាំងអង្គុយឆ្ងល់ទៀតចុះនឹងនិយាយបញ្ជាក់ឲ្យច្បាស់សម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងឈប់ខ្វល់រឿងវែងរឿងខ្លីហ្នឹងទៅដាក់ចិត្តដាក់អារម្មណ៍តោងដង្ហើមចេញនឹងចូលនឹងស្រួលខ្យល់ស្មាឡាស្មាចុះខ្យល់វែងខ្លីយ៉ាងណាមិនបាច់ខ្វល់ទេហើយក៏មិនបាច់ទៅរកមេរៀនចាស់ហ្នឹងមកយកមកចម្រើនអង្គុយតែតោងវែងចេញវែងចូលដំបងហ្នឹងវែងចេញវែងចូលអត់ទេព្រោះអីនេះបញ្ជាក់ពីសមាធិទាំង3មិញច្បាស់បុគ្គលថ្មីទេដែលគេចម្រើនបែបហ្នឹងណា
សវិតកវិចារសមាធិសមាធិប្រកបព្រមដោយវិតកវិចារៈនេះអាលក្ខណៈដែលចាប់ផ្ដើមលើកភ្នែនឡើងត្រូវមានវិតកវិចារៈបញ្ជូនចិត្តទៅកាន់ខ្យល់ដង្ហើមចេញចូលណាត្រេះរិះខ្យល់ដង្ហើមចេញចូលហ្នឹងណាវិតកការត្រេះរិះខ្យល់ដង្ហើមចេញចូលវិចារៈបញ្ជូនចិត្តឲ្យត្រៃរង្គត់ជាមួយខ្យល់ដង្ហើមចេញនឹងចូលវែងនឹងខ្លីហ្នឹងប៉ុន្តែដល់យើងចម្រើនបានស្ងប់ហើយណាដល់សមាធិទី2នេះអវិចារៈសមតសមាធិសមាធិมันមានវិតកមានតែវិចារៈណាมันប្រកបដោយវិតកទេមានតែវិចារៈអញ្ចឹងលើកភ្នែនឡើងមកបញ្ជូនចិត្តទៅកាន់អារម្មណ៍កម្មដ្ឋានគឺខ្យល់ដង្ហើមចេញចូលទៅមកកុំបាច់ទៅរកត្រេះរិះពិសាដើមចេញវែងចូលវែងហ្នឹងឲ្យសោះណានេះអាទី2ហ្នឹងបានយើងឆ្លងកាត់ទី2ហ្នឹងបានចូលទៅកាន់សមាធិទី3ណាអវិចារៈសមតសមាធិណាអ្វីដែលយើងត្រូវចាំចំណុចហ្នឹងដែលខ្ញុំកណាត្មាចង់បច្ចៈបន្ថែមកន្លែងហ្នឹងយើងនៅច្រឡំផន់កន្លែងហ្នឹងបាទទៅមុខអត់រួចទៅមកអ្នកខ្លះសិស្សចាស់ណាសិស្សចាស់ជាឆ្ងល់មែននៅតែឈឺនៅតែវេទនាហ្នឹងហើយមកពីយើងនៅតែព្យាយាមទៅតោងយកពីខ្យល់ខាងដើមមកវិញដោយរៀនដំបូងតាមពិតអត់ទេអត់ត្រូវអញ្ចឹងហ្នឹងស្ដាប់ឲ្យតន់ណាមិនមែនអង្គុយទៅដកចេញវែងចូលវែងអត់ទេពេលខ្លះនឹងខ្យល់មិនព្រមវែងនឹងខំប្រឹងបខំចោលឲ្យវែងទៀតណែមិនមែនអញ្ចឹងទៅទៀតអាហ្នឹងខុសអត់ត្រូវណាអត់ត្រូវហើយដល់បខំខ្លាំងពេកតាំងញ័រខ្លួនបខំខ្លាំងពេកតាំងវេទនាកើតឡើងណែហើយជាថាទៅមួយសោះវេទនាដូចខ្លាំងខ្លះថាដូចខ្លាំងលើសមុនទៀតណែអាហ្នឹងឯងមកពីយើងចម្រើនខុសកន្លែងហ្នឹងណាយើងភ័ន្តតាមពិតទៅយើងច្រឡំច្រឡំវិធីសាស្ត្រកន្លែងហ្នឹងអញ្ចឹងអត់ទេអញ្ចឹងមកខ្ញុំកណាត្មាចែកជា2ហ្នឹងបានបញ្យលញែកដាច់តាំងពីថ្ងៃដំបូងមកសិស្សថ្មីត្រូវចម្រើនអារម្មណ៍បែបណាអ្នកដែលសិស្សចាស់ត្រូវតោងខ្យល់បែបណាបានបញ្ជាក់ច្បាស់តាំងពីថ្ងៃទី1អ្នកដែលសិស្សចាស់ឲ្យសម្លឹងរលឹកមើលទៅខ្យល់លហើយឡើងលហើយចុះក្នុងកាយប៉ុណ្ណោះហើយសម្លឹងឲ្យឃើញនៅខ្យល់កើតខ្យល់រលត់ខ្យល់ល្អិតខ្យល់ម៉ត់នេះបញ្ជាក់ច្បាស់ណាតាំងពីថ្ងៃទី1ដោយឡែកសិស្សថ្មីលើកអារម្មណ៍ឡើងថ្មិចភ្នែកឆើយតម្កល់កាយឲ្យត្រង់ហើយគឺចាប់ផ្ដើមកំណត់ដឹងខ្យល់ដង្ហើមចេញវែងចូលវែងឃើញទេបញ្ជាក់ច្បាស់ណានេះស្ដាប់សារឡើងវិញនេះសារមិនរៀនចាស់ទេតាមពិតត្រូវសារនេះត្រូវបន្តមិនរៀនទៅមុខទៀតប៉ុន្តែយើងប្រហែលជាផន់អញ្ចឹងសារអើបន្តិចមកវិញនេះដើម្បីកុំឲ្យច្រឡំទៀតអញ្ចឹងពិនិត្យមើលខ្លួនឯងហើយធ្វើតាមអ្វីដែលខ្ញុំកណាអាត្មាបញ្ជាក់ល្ងាចនេះឲ្យច្បាស់ព្រោះយើងសល់ពេលតែចិត្តភ្លឺហើយនឹងស្អែកមកព្រឹកទៀតតែសល់តែ2ពេលទៀតទេអញ្ចឹងបើស្ដាប់ល្ងាចនឹងបានពេលនេះអាចសម្រេចឬក៏ចិត្តភ្លឺអាចសម្រេចអាចល្អតែມັນយូរឲ្យតែធ្វើត្រូវក្នុងអារម្មណ៍របស់កម្មដ្ឋានអញ្ចឹងបើថាការស្ដាប់នឹងគឺសំខាន់ណាស់អញ្ចឹងបានតែពេលគ្រូបញ្យលម្ដងគឺគេចង់ស្មារតីស្ដាប់ណាស់តើតើគ្រូបញ្យលពីអីគ្រូណែនាំឲ្យអញបដិបត្តិបែបណាឲ្យអញដាក់ចិត្តយ៉ាងម៉េចដាក់អារម្មណ៍បែបណានេះគេប្រឹងស្ដាប់មែនតើមិនគ្រូបញ្យលចិត្តបញ្យលទៅគ្រូសំដែងចិត្តសំដែងទៅអត់សូវតែខ្វល់អាហ្នឹងអត់ល្អទេអញ្ចឹងព្យាយាមសិក្សាព្យាយាមបដិបត្តិនេះយើងរៀនស្ដាប់រៀនបដិបត្តិ
ស្ដាប់បដិបត្តិស្ដាប់បដិបត្តិអញ្ចឹងព្យាយាមរៀងរៀងខ្លួនអដល់តែពេលណាដែលវាស្ងប់ហើយល្អត់ហើយមានបាតគ្រឹះហើយគ្រាន់តែតម្កល់ចិត្តក្នុងអារម្មណ៍របស់កម្មដ្ឋានពេលណាស្ងប់ពេលហ្នឹងវេទនាអត់មានទេគ្រាន់តែតម្កល់ចិត្តទៅកាន់ខ្យល់ខ្យល់ស្ងប់យកតម្កល់ចិត្តទៅកាន់ចោលចោលស្មារយកនេះអានេះហើយវាដល់កន្លែងដែលយើងវេទនាលែងកើតហើយគេថាទុក្ខវេទនាលែងកើតហើយមានដែរវេទនាប៉ុន្តែវេទនាដែលយើងសោយពេលហ្នឹងគឺសុខវេទនាសោមនស្សវេទនាដល់តែយើងចម្រើនរឿយរឿយទៅវាកើតឡើងទៅជាឧបេខាវេទនាណាឬក៏យើងហៅថាអទុក្ខមសុខាយវេទនាចម្រើនដល់វាថ្នឹកវាស្ទាត់ជំនាញមែនទែនទៅគ្រាន់តែលើកអារម្មណ៍ទៅកាន់ខ្យល់ដង្ហើមស្មើយោចិត្តស្ងប់មកចិត្តស្ងប់ហើយអារម្មណ៍ហ្នឹងមិនសោមនស្សមិនតោមនស្សមិនចង្អៀតចង្អល់មិនថ្នាំងថ្នាក់មិនត្រេកអរចំពោះអារម្មណ៍តាមភ្នែកទៅជាចំណដាតកាយឯងណាឃើញលើដឹងសម្ផស្សដែលកើតឡើងយ៉ាងណាយ៉ាងណាក៏ដោយចិត្តហ្នឹងធម្មតាណែនេះហើយជាអ្វីដែលយើងគប្បីបដិបត្តិដល់តែយើងបានថ្នឹកបានស្ទាត់អញ្ចឹងហើយយើងទៅរកកម្មដ្ឋានដតីងាយស្រួលចូលទៅកាន់វិបស្សនាបញ្ញាក៏ងាយស្រួលទៅរកកម្មដ្ឋានដតីក៏ងាយស្រួលណែទៅរកកសិនក៏ងាយស្រួលកើតឃើញហើយកសិនហ្នឹងពេលដែលយើងស្ទាត់ជំនាញពីអាណាបានហ្នឹងរឹងមាំទៅកសិនហ្នឹងសម្លឹងទៅឃើញហើយឃើញគ្រប់ឥរិយាបថទៅទៀតពេលខ្លះមិនមែនត្រឹមតែអង្គុយបានឃើញខ្លះថ្មិចក៏ឃើញបើក៏ឃើញខ្លះដើរក៏ឃើញដេកក៏ឃើញឲ្យតែចង់ឃើញណែហ្នឹងមកពីយើងមានបាតខាងក្រោមហ្នឹងតែការវឹកហាត់ឲ្យស្ទាត់ជំនាញដោយវាស័យហ្នឹងអញ្ចឹងហើយបានឲ្យចម្រើនហើយចម្រើនទៀតមិនមែនជាតាប្រាប់តដែលតដែលមកពីប្រាប់តដែលតដែលយើងវាប្រមបានអាតដែលហ្នឹងទៅទៀតណាបាទនិយាយតដែលតដែលណាបើបានណាអាងពហុសទៅទៀតប៉ុន្តែយើងវាមិនបានបានតែចេះនិយាយប្រាប់ហើយប្រាប់ទៀតតដែលតដែលហើយដល់ប្រាប់តដែលតដែលមានសិស្សខ្លះហ្នឹងមិនស្រួលហ្នឹងថាគ្រូដូចគ្មានប្រាប់ឯងតណាទៀតសោះប្រាប់តដែលតដែលប៉ុន្តែអត់ដឹងខ្លួនឯងអាប្រាប់តដែលតដែលធ្វើមិនបានទៅទៀតណាពេលខ្លះវាទៅធុញគ្រូទៅវិញទៅទៀតតែគ្រូនឹងប្រាប់តែអស់ឯងធ្វើតដែលតដែលប៉ុន្តែអត់ដឹងថាខ្លួនឯងនឹងវានៅខ្វះខាតអាតដែលហ្នឹងវាអត់គ្រប់គ្រាន់អញ្ចឹងត្រូវពិនិត្យត្រូវមើលខ្លួនឯងតើខ្វះអីអ្វីដែលគ្រូប្រាប់អ្វីដែលគ្រូបញ្យលតើយើងបានធ្វើគ្រប់គ្រាន់ហើយនៅអញ្ចឹងចាប់ផ្ដើមសាររើខ្លួនឯងមើលចំណុចណាដែលធ្វើត្រូវចំណុចណាដែលធ្វើទៅខុសអញ្ចឹងគ្រូបានណែនាំបញ្យលហើយតាំងពីថ្ងៃទី1ទី2ទី3ទី4ទី5ឥឡូវថ្ងៃនេះទី6ហើយស្អែកទី7ណាស្អែកទី7អញ្ចឹងយើងស្អែកឆ្លងហ่ะអញ្ចឹងសល់ពេលវេលានេះបាទអាត្មាគិតថាបើអ្នកដែលតាំងចិត្តឲ្យមាំហើយចិត្តសឿងណាយើងចង់និយាយចិត្តសឿងចិត្តក្លាហានណាសង្ឃថាពេលនេះហ្នឹងគឺយកបានហើយធរហ្នឹងណាយកបានហើយមកភ្នែនហ្នឹងឬក៏ភ្នែនហ្នឹងมันបានទេគឺយប់ហ្នឹងណាអង្គុយតល់តកោតព្រោះដឹងផ្លូវស្ដាប់បានហើយគឺដើរទៅបានហើយដល់ណាมันយូរឯងអញ្ចឹងព្យាយាមបដិបត្តិព្យាយាមសិក្សាមើលខ្លួនឯងតើអ្វីដែលយើងបានធ្វើទៅតាមគ្រូបញ្ញលអ្វីដែលយើងបានបដិបត្តិតាមគ្រូណែនាំឲ្យនៅអញ្ចឹងពិនិត្យមើលខ្លួនឯងអញ្ចឹងព្យាយាមដកខាត់ចិត្តខ្លួនឯងបិទអារម្មណ៍បិទទ្វារ
ទាំងឡាយ5ភ្នែកវិជ្ជាជាមហន្តតកាយទុកតែទ្វាចិត្តពិនិត្យព្រះរិះមើលចិត្តខ្លួនឯងដេកដាចូលអង្គុយគឺខ្វៀលចិត្តខ្លួនយើងបដៅចិត្តយើងទូលមានចិត្តយើងគ្រប់គ្រងចិត្តយើងអត់មានទៅខ្វល់អ្វីទាំងអស់កាច់ទម្លាប់ចិត្តយើងណាកាច់ទម្លាប់ចិត្តយើងវាមិនខ្លាំងឯជាងការព្យាយាមទេអ្វីក៏ដោយការព្យាយាមវាគង់នឹងបានសម្រេចការព្យាយាមរមែងផុតចាកទុកតែយើងខ្វះការព្យាយាមហើយมันอาจផុតចាកទុកបានទេនឹងរៀបត្រីនឹងប្រគេនប៉ុណ្ណេះសិនយ៉ាងណាយ៉ាងណាចាំបន្ថែមទៀតពេលខ្លះនិយាយច្រើនធន់នៅតែគ្រូឯងសិស្សយូរយូរភ្លេចបាត់អស់ទៀតច្រើនពេកចាំអស់អញ្ចឹងចាំកិច្ចប៉ុណ្ណឹងហើយចាំបញ្យលបន្ថែមនៅកិច្ចបន្តទៅមុខទៀតអញ្ចឹងព្យាយាមចម្រើនរៀងរៀងខ្លួនដោយសេចក្តីស្ងប់ស្ងាត់ហើយព្យាយាមធ្វើតាមអ្វីដែលគ្រូប្រាប់ព្យាយាមជំនះចិត្តខ្លួនឯងការឈ្នះចិត្តខ្លួនឯងបានគឺឈ្នះសេចក្តីទុកហ្នឹងមិនមែនឈ្នះធម្មតាទេមិនមែនឈ្នះជនដតីឈ្នះអ្នកដតីបាននៅពីបាននៅភាពក្តៅក្រហាយប៉ិនបើឈ្នះចិត្តខ្លួនឯងឈ្នះអកុសលខ្លួនឯងគឺឈ្នះនេះគឺជំនះនាំមកនៅសេចក្តីសុខសេចក្តីចម្រើនទាំងបច្ចុប្បន្នរហូតដល់ប្រលោកអញ្ចឹងព្យាយាមចម្រើនព្យាយាមបដិបត្តិណាលះបង់ការគិតលះបង់ការបណ្តោយចិត្តច្បូកច្បល់ចោលអញ្ចឹងព្យាយាមបដិបត្តិដោយសេចក្តីស្ងប់ស្ងាត់ហើយចាំដល់ម៉ោងចាំខ្ញុំកណាត្មាអនុមោទនាចាំយើងដាក់ចុះអញ្ចឹងឥឡូវនេះពេលវេលាយើងមិនតាន់ដល់ទេអញ្ចឹងស្ដាប់បញ្យលព្យាយាមធ្វើឲ្យកើតណាព្យាយាមធ្វើឲ្យកើតអញ្ចឹងចម្រើនទាំងអស់គ្នា